បាទអញ្ចឹងសូមស្វាគមន៍មកកាន់ Pro Auto KX បាទអញ្ចឹងថ្ងៃនេះ Pro Auto KX សូមបង្ហាញវីដេអូមួយដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងអំពីរបៀបដាក់ប្រេងប្រអប់លេខឡានបាទអញ្ចឹងវាគឺជាការដាក់ប្រេងមិនដូចយើងដាក់ប្រេងម៉ាស៊ីនចាក់ប្រេងម៉ាស៊ីនអីទេហ្នឹងហើយអញ្ចឹងអានេះគឺមានលក្ខណៈប្លែកបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាណាបាទពីរបៀបដាក់ប្រេងប្រអប់លេខហ្នឹងហើយបាទជាមួយនឹងជាងជំនាញបាទហ្នឹងបាទនេះគឺជាប្រអប់លេខបាទណារបស់រថយន្ត Mercedes បាទណា BIN ហ្នឹងបាទនេះគឺជាប្រេងប្រអប់លេខបាទដែលជាងគាត់ចាក់ចូលទៅក្នុងនឹងអីចឹងទៅហ្នឹងហើយបាទហើយបានចាប់ដើមហ្នឹងហើយធ្វើការបាញ់បញ្ចូលបាទអូខេនេះគឺជាឧបករណ៍បាទណាបាទដែលជាងបាទគាត់ចាប់ដើមដាក់បាទបាទហើយនេះជាទយោខ្យល់ដែលជាងក៏សោកបាទណាដើម្បីបាញ់នេះបាទអឡូវាសួរបាទបងចាំតិចខ្ញុំចូលប្រគួយបន្តិចមកទីនេះទៅបងវិញណាបាទអរគុណបងបាទđể qua bị mà là chứបាទអញ្ចឹងនេះជាពណ៌បាទប្រេងប្រអប់លេខបាទជំនួសទៅគឺឡើងខៀវហ្មងហ្នឹងប្រេងណាពណ៌ក្រហមប្រេងធម្មតាពណ៌ក្រហមហ្មងណាបាទចានេះប្រេងនេះប្រេងថ្លៃហ្មងប្រេងល្អរបស់ចំអាល្លឺម៉ង់ចំអូបាទចឹងប្រេងល្អរបស់អាល្លឺម៉ង់ចំហ្មងបាទចឹងបងប្អូនឲ្យវាប្រេងវា8លេខឡាន8លេខតែបងប្រេងខុសពីគេអូចឹងឡាន8លេខប្រើប្រភេទប្រេងពណ៌ហ្នឹងហ្មងបងបាទអាតាមព្រីបើយើងដាក់ខុសព្រីគេក៏មិនដូចដែរអូបាទតែតរប្រេងវាហ្មងបានអាចអូនរួចបាទបាទអញ្ចឹងដាក់ប្រេងអប់នេះគេទៅស្គប់ពីក្រោមទៅចឹងហ្មងបាទអូខេអស់ហើយ